ស៊ូធានអ្នកដូចជារៀនវិចារគុណពីពួកយើងទាំង4ចេះអស់ហើយអ្នកបានរៀនចេះទាំងអស់ខ្ញុំនឹងស្ដាប់តាមការណែនាំរបស់អ្នកឥឡូវនេះអ្នកបានចូលដល់ដំណាក់កាលសាកល្បងនៃអភិបញ្ញរបស់គ្រូសាលីននៅក្នុងទីក្រុងបុរាណក៏គួរតែយកវាទៅតាមផងដែរចុះបើសិនជាអ្នកមិនទៅទីក្រុងបុរាណនោះអ្នកនឹងមិនអាចដឹងដំណឹងអំពីឪពុកម្ដាយរបស់អ្នកទេឪពុកម្ដាយខ្ញុំត្រូវបានគេតាមសម្លាប់នៅពេលនោះបន្ទាប់ពីបែកពីពួកគាត់ខ្ញុំបានជួយសង្គ្រោះដោយលោកគ្រូកម្ពុជាក្បាច់គុណទាំង4អូព្រះជាម្ចាស់ឲ្យលោកគ្រូទី3ចង់និយាយអ្វីមែនអញអាចចុះពីលើភ្នំជាពេលវេលានៃការហ្វឹកហាត់របស់អ្នកមិនគួរយកលុយទៅទេលុយគ្រាន់តែជារឿងខាងក្រៅប៉ុណ្ណោះពួកគេមិនបានឲ្យលុយមកខ្ញុំ1កាក់1សេនទេលីនឈីងយូជាឈ្មោះល្អខ្ញុំគ្រាន់តែមិនដឹងថាមនុស្សនោះមើលទៅដូចស្អីទេចូលយើងរកលុយហើយញ៉ាំអាហារជាមុនសិនបើមិនដូច្នោះទេខ្ញុំប្រកាសជាអត់ឃ្លានស្លាប់មុនពេលរកឃើញឪពុកម្ដាយរបស់ខ្ញុំវិញបងស្រីធំឲ្យអ្នកឈឺហើយឲ្យខ្ញុំ2000មកខ្ញុំនឹងព្យាបាលបញ្ហារោគស្ត្រីរបស់អ្នកជំងឺសរសៃប្រសាទហេតុអ្វីបានជាគ្មានអ្នកណាជួបខ្ញុំឈប់កុំរត់តើអ្នកគិតថាអ្នកអាចរត់គេចខ្លួនមែនទេស្វាមីឲ្យជួយផងក្រុមមនុស្សអាក្រក់កំពុងដេញតាមខ្ញុំបើអញចង់រស់ឆាប់ចេញពីទីនេះហើយកុំមកជ្រៀតជ្រែកក្នុងរឿងអ្នកដទៃខ្ញុំភ័យខ្លាចណាស់អ្នកអាចជួយខ្ញុំបានថ្លៃសម្រាប់ការជួយការពីខ្លួនរបស់ខ្ញុំគឺ900សូមអត់ធ្មត់វាអាចនឹងឈឺចាប់បន្តិចចប់ហើយវាជាថ្ងៃសួរដំបូងចង់រកចំណូលបន្ថែមទេខ្ញុំនឹងឲ្យអ្នក500ប្រសិនបើអ្នកជួយខ្ញុំគ្រាន់តែសម្ដែងប៉ុណ្ណោះខ្ញុំគ្រាន់តែចង់បញ្ចេញកំហឹងរបស់ខ្ញុំប៉ុណ្ណោះល្អតោះយើងទៅចេញជាមនុស្សថោកទាបនោះបានក្បត់មិត្តល្អបំផុតរបស់ខ្ញុំចង់ឲ្យអ្នកបំបីពិធីជប់លៀងភ្ជាប់ពាក្យនេះដើម្បីធ្វើឲ្យលេនខេងយូនិងឆេនឆៃស្រីចង្រៃនោះបាត់បង់មុខមាត់លីនឈីងយូតើមានគ្រូសាលីនប៉ុន្មានគ្រូសានៅក្នុងទីក្រុងបុរាណមានតែគ្រូសាលីនតែមួយប៉ុណ្ណោះនៅក្នុងទីក្រុងបុរាណលីនឈីងយូគឺជាកូនស្រីច្បងរបស់គ្រូសាលីនលីនឈីងយូល្អណាស់ហេចាំខ្ញុំផងហាហាហាឈីនយ៉ាវហេតុអ្វីបានជាអ្នកមកទីនេះតើអ្នកគិតថាវានឹងជាទីបញ្ចប់របស់ខ្ញុំបានសម្បត្តិដំណើរល្អបំផុតរបស់ខ្ញុំនឹងមិនអនុញ្ញាតឲ្យអ្នករួចផុតពីរឿងនេះទេគាត់គឺជាអ្នកដែលនឹងភ្ជាប់ពាក្យជាមួយលីនឈីងយូការលុបចោលការភ្ជាប់ពាក្យតើអ្នកមានការជំទាស់ណាមួយទេតើអ្នកកំពុងលេងសើចនឹងខ្ញុំមែនទេគ្រប់គ្រាន់ហើយការធ្វើឲ្យមានភាពច្របូកច្របល់ខ្លាំងនឹងមិនល្អសម្រាប់អ្នកទេតើលេង King You ណែណាតើ Lin Jiren ណែណាចេញមកមើលខ្ញុំអ្នកកំពុងស្វែងរកខ្ញុំហេតុផលសម្រាប់ការលុបចោលការភ្ជាប់ពាក្យរបស់អ្នកជាមួយគាត់តើនោះមិនគ្រប់គ្រាន់ទេអ្វីដែលបរិសុទ្ធចំណាស់បាននិយាយគឺពិតជាត្រឹមត្រូវការភ្ជាប់ពាក្យរបស់ខ្ញុំជាមួយឆេនជីគឺគ្មានន័យទេខ្ញុំមិនយល់ស្របទេការភ្ជាប់ពាក្យរបស់ខ្ញុំជាមួយគាត់ជីដាជាអ្នកសម្រេចចិត្តខ្ញុំធ្លាប់ជាទីស្ករអស់រយៈពេលជាច្រើនឆ្នាំមានតែពេលនោះទេដែលអ្នកចិត្តខាងបានចោះចាញ់អ្នកគឺជាពិធីភ្ជាប់ពាក្យត្រូវបានលុបចោលអ្នកមិនល្អគ្រប់គ្រាន់សម្រាប់ខ្ញុំទេខ្ញុំមិនយល់ស្របទេនេះជាការជូនដំណឹងអ្នកមិនមានសិទ្ធិជំទាស់ទេតោះទៅការចូលរួមរបស់អ្នកជាមួយគាត់ត្រូវបានលុបចោលយើងអាចភ្ជាប់ពាក្យបានប៉ុន្តែខ្ញុំបានបដិសេធអ្នកមិនល្អគ្រប់គ្រាន់សម្រាប់ខ្ញុំទេហេតុអ្វីបានជាអ្នកយល់ព្រមតាមកិច្ចសន្យាអាពាហ៍ពិពាហ៍របស់បុរសដែលបានស្លាប់ខ្ញុំមិនចូលចិត្តស្ត្រីដែលមិនស្មោះត្រង់ទេលីនឈីងយូត្រូវបានបង្ខំឲ្យធ្លាក់ចូលទៅក្នុងស្ថានភាពនេះមិនអីទេសេះល្អមិនស៊ីស្មៅដែលវាបានស៊ីរួចហើយទេតើអ្នកកំពុងខ្វះខាតលុយមែនទេចុះបើអ្នកធ្វើជាអង្គរៈរបស់ខ្ញុំវិញបើអ្នកមិនធ្វើទេខ្ញុំនឹងឲ្យអ្នក100,000ក្នុងមួយខែពិតណាស់100,000 យន្តមិនអាចតាក់ទាញចៅហ្វាយនេះបែបនេះបានទេការការពារប្រពន្ធរបស់អ្នកមិនត្រូវការលុយទេតើប្រពន្ធរបស់អ្នកជានរណាតើអ្នកមិនបានហៅខ្ញុំថាស្វាមីនៅស្ថានីយ៍រថភ្លើងទេនោះគឺដើម្បីហៅរកជំនួយអ្នកហៅខ្ញុំថាប្តីនៅទីសាធារណៈខ្ញុំបានយកចិត្តទុកដាក់ចំពោះវារួចហើយខ្ញុំឃ្លានស្លាប់ហើយខ្ញុំនឹងនាំអ្នកទៅញ៉ាំអាហារនៅខាងក្រៅខ្ញុំអាចនាំអ្នកចូលបានតែ2-3ថ្ងៃប៉ុណ្ណោះអ្នកនឹងត្រូវចាក់ចេញនៅពេលដែលភាពចលាចលគ្រួសារឆេនចប់ខ្ញុំខ្លាចថាអ្នកមិនចង់ឲ្យខ្ញុំចាក់ចេញនៅពេលដែលដល់ពេល
អ្វីដែលអ្នកធ្វើគឺគ្រាន់តែបង្កបញ្ហាប៉ុណ្ណោះស្រីសំផឹងតូចឲ្យខ្ញុំនឹងប្រដៅអ្នកឲ្យបានត្រឹមត្រូវក្នុងនាមម្ដាយដែលបានស្លាប់របស់អ្នកតើស្ត្រីម្នាក់នេះជានរណាឈ្មោះម្ដាយចុងរបស់ខ្ញុំគឺយ៉ាងជេនលៀនអូប៉ារបស់អ្នកនៅក្មេងណាស់គាត់មើលទៅចាស់ជាងខ្ញុំពី3ឆ្នាំគាត់មិនមែនជាឪពុកខ្ញុំទេគាត់ជាកូនប្រសាររបស់ឪពុកខ្ញុំម្យ៉ាងទៀតម្ដាយចុងរបស់អ្នកកំពុងមានផ្ទៃពោះជាមួយកូនរបស់កូនធម៌របស់ឪពុកអ្នកតើអ្នកកំពុងនិយាយរឿងមិនសមហេតុផលអ្វីខ្លះប្តីខ្ញុំបង្កាច់បង្ខូចខ្ញុំសុំទោសខ្ញុំអានវាខុសកូននៅក្នុងពោះរបស់អ្នកមិនមែនជាកូនរបស់គាត់ទេប៉ុន្តែវាជារបស់អ្នកផ្សេងអ្នកគ្រាន់តែមានទំនាក់ទំនងជិតស្និទ្ធជាមួយគាត់យ៉ាវឆ្នាំទាំងនេះខ្ញុំតែងតែទៅជាមួយអ្នកដោយសារតែម្ដាយរបស់អ្នកខ្ញុំមិនដែលស្រមៃថាអ្នកនឹងអន់ក្បាលទៀបដើម្បីសេពគប់ជាមួយមនុស្សប្រភេទនេះទេហើយឲ្យគាត់បង្កាច់បង្ខូចខ្ញុំបែបនោះទាត់គាត់ចេញគាត់ជាមិត្តរបស់ខ្ញុំនឹងមិនបណ្ដេញគាត់ចេញទេតើអ្នកអាចធ្វើបែបនេះដោយរបៀបណាអ្នកបន្ទោសខ្ញុំថាវាឪពុករបស់អ្នកមែនទេអ្នកវាស្រាលពេកវាជាការល្អបំផុតក្នុងការវាឲ្យដាស់គាត់ឡើងឲ្យគាត់ឃើញច្បាស់ថាមានរបស់របរអ្វីខ្លះនៅជុំវិញគាត់កូនស្រីដែលគោរពប្រតិបត្តិឲ្យកូនស្រីបះបោឲ្យតើអ្នកហ៊ានឲ្យនរណាម្នាក់វាខ្ញុំដោយរបៀបណាខ្ញុំនឹងលែងមានកូនស្រីដូចអ្នកទៀតហើយស៊ូធានបញ្ជូនពួកគេទាំងអស់ចេញតាមបញ្ជាចូលយើងយកយ៉ាងជឿនលៀនទៅធ្វើតេស្តរកភាពជាឪពុកខ្ញុំពិតជាមិនយល់ទេថាម៉ាក់ខ្ញុំលងស្នេហ៍អ្នកដោយរបៀបណានៅពេលនោះតើត្រូវទៅធ្វើតេស្តរកភាពជាឪពុកនៃណាការរក្សាគាត់ឲ្យនៅក្បែរអ្នកអាចជាជំរឿដ៏ល្អស៊ូធានតើអ្នកនឹងការពារខ្ញុំជានិច្ចទេជាការពិតណាស់ខ្ញុំជាស្វាមីរបស់អ្នកខ្ញុំនឹងការពារអ្នកជានិច្ចអ្នកពិតជាបានទៅឆ្ងាយពេកហើយតើអ្នកមិនបាននិយាយថាអ្នកនឹងនាំខ្ញុំទៅផ្ទះញ៉ាំអាហារពេលល្ងាចទេប៉ុន្តែខ្ញុំមិនអាចចំអិនបានទេមិនអីទេខ្ញុំនឹងចំអិនវាឲ្យអ្នកល្អចាប់ពីពេលនេះទៅអាហាររបស់ខ្ញុំនឹងក្លាយជារបស់អ្នកជាសំណងស្ត្រីម្នាក់នេះអាចនាំអ្នកចូលបានបន្ទាប់ពីយើងញ៉ាំអាហាររួចតើអ្នកនឹងទៅជាមួយខ្ញុំនៅកន្លែងណាមួយទេអ្វីខ្ញុំចង់ឲ្យអ្នកលួងលោមមិត្តល្អបំផុតរបស់ខ្ញុំដែលខូចចិត្តការព្យាបាលការទាំងដំណោះស្រាយដ៏ល្អបំផុតគឺចាប់ផ្ដើមទំនាក់ទំនងថ្មីអ្នកពិតជាសង្ហាណាស់អ្នកពិតជាអាចធ្វើបានខ្ញុំមិនមែនគ្រាន់តែជានរណាម្នាក់នោះទេប្អូនស្រីខ្ញុំស្អាតណាស់ដូច្នេះអ្នកមិនចាញ់ទេមិនអីទេខ្ញុំនឹងទិញសម្លៀកបំពាក់ថ្មីឲ្យអ្នកមុនគាត់មើលទៅសង្ហាណាស់នៅក្នុងសម្លៀកបំពាក់ថ្មីរបស់គាត់តើខ្ញុំអាចដួលដោយរបៀបណាខ្ញុំចង់សុំគាត់វិញដោយរាងកាយរបស់ខ្ញុំភាពឥតប្រយោជន៍ចូលមានភាពម៉ឺងម៉ាត់ជាងនេះទៀតពេលអ្នកជួបមិត្តល្អបំផុតរបស់ខ្ញុំយប់នេះកុំបារម្ភអីខ្ញុំមិនមែនជាមនុស្សធម្មតាទេ